រដ្ឋវិបាប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនរកមសយបាយដើម្បីផ្ដួលរុស្ស៊ីនៅឯវេទិកាអង្ការសហប្រជាជាតិនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023នេះគឺផ្ដួលរុស្ស៊ីក្នុងការតស៊ូសេរីភាពនៃតម្លៃការទូតនៅលើឆាកអន្តរជាតិ ឯកការទូតរបស់ប្រទេសអ៊ុយក្រែនប្រចាំនៅអង្គការសហប្រជាជាតិក៏ដូចជាឯកការទូតរបស់ប្រទេសនេះប្រចាំនៅប្រទេសទូគី លោកវ៉ាស៊ីប៊ុនដាបាននិយាយថាសនសិទ្ធកម្ពុជាស្ដីអំពីរូបមន្តសន្តិភាពដែលត្រូវបានផ្ដើមឡើងដោយប្រទេសអ៊ុយក្រែននិងត្រូវធ្វើនៅឯទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅទីក្រុងយូហ្គនៅក្នុងការរំលឹកអំពីគូបមួយឆ្នាំនៃការឈ្លានពានរបស់ប្រទេសរុស្ស៊ីមកលើប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023ឯកការទូតរូបនេះបានថ្លែងថា អីក្រេនទ្រិមបញ្ចេញរូបមន្តនៃសន្តិភាពនោះយ៉ាងតិច១០ចំណុចនៅចម្ពោះមុខ១០ចំណុចដែលលោកប្រធានាធិបតីវ៉ូឡូឌីមៀរဇារេសគីផ្ដួចផ្ដើមរួចហើយនៅពេលដែលលោកទៅចូលរួមប្លែងក្នុងកិច្ចប្រជុំនៃប្រទេសសេដ្ឋកិច្ចជឿនលឿន G20 ដែលបានប្រព្រឹត្តទៅនៅទីក្រុងនៅកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2022 ផែនការកិច្ចព្រមព្រៀងសន្តិភាព១០ចំណុចនេះអាការតូតរបស់អ៊ុយក្រែនរបុកនេះអាហង្ថាទទួលបានការគ្រប់គ្រងពេញសំភំពីបណ្ដាប្រទេសសហគមន៍អន្តរជាតិជាពិសេសគឺប្រទេសធំៗដូចជាសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់កាណាដាជាដើមហើយប្រទេសទាំងអស់នេះសន្យាថានឹងជួយរុញរូបមន្តនៃសន្តិភាពផែនការ១០ចំណុចរបស់រដ្ឋមិបាលអ៊ុយក្រែននេះ តើឯមហាសន្តិបាតអង្គការសហប្រជាជាតិទីផងគឺមិនអើហោះទៅវេលានៃគប់មួយឆ្នាំនៃការឈ្លានពានពីសម្ណាក់រុស្ស៊ីនោះទីលោកអាការទុរុឌីបានបញ្ជាក់ទៀតថាអ៊ុយក្រែនមានសិតការពីខ្លួនឯងបាននៅលើក្របវេទិកានៃឆាអន្តរជាតិហើយថាស្ថានភាពនៃសង្គ្រាមបច្ចុប្បន្ននេះរុស្ស៊ីបំពានធម្មនុញ្ញអង្គការសហប្រជាជាតិធន់ធ្ងន់បំផុតដែលចាំបាច់ពិភពលោកត្រូវ រុញរុស៊ីអកទប់នឹងឲ្យបញ្ចាប់សង្គ្រាមលើទឹកដីអ៊ុយក្រែនជាមួយនឹងដំណោះស្រ័យ១០ចំណុចរបស់លោកវ៉ូឡូឌីមសេលេស្គី ដឹកពេជឺគ្នានេះអ uh... um ាការរត់ទូតនៃប្រទេសអ៊ុយក្រែននោះនេះដាក់ការសង្ឃឹមថាថៃនកដັບចំណេចដែរអ៊ុយក្រែនដាក់បញ្ជូនទៅឯមហាសមត្ថអង្ការសហប្រជាជាតិនោះទុបបីរុស្ស៊ីចំទាស់ក៏គ្មានតម្លៃក្នុងការចំទាស់នោះទីផែនការដັບចំណេចនោះរួមមានការបង្ខំឲ្យរុស្ស៊ីដកតបទាំងស្រុងចេញពីទឹកដីនៃប្រទេស អ៊ិក្រេនហើយលោកសង្ឃឹមថាសាកកុមអន្តរជាតិនឹងគៀបសង្កត់ទីក្រុងមូស្គូឲ្យទទួលយកផែនការដបចំណុចនេះដោយដាក់កំហិតឲ្យត្រូវតែកបង្ខំឲ្យអនុវត្តទៀតផងបទទ្យាននេះគឺដូចឯការរដ្ឋទូតនេះថ្លែងថាការដែររុស្ស៊ីអនុវត្តតាមគណនីបរបស់អង្គការសហប្រជាជាតិគឺការ ដបតរបស់រុស្ស៊ីចេញពីទឹកដីទាំងអ៊ុយក្រែនទាំងស្រុងនេះវាស្មើនឹងការបិទបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបន្តែលោកបញ្ជាក់ថាទោះជារុស្ស៊ីបដិសេធមិនទទួលយកដំណោះស្រាយ10ចំណុចរបស់អ៊ុយក្រែនក៏ដោយក៏រុស្ស៊ីគ្មានផ្លូវឈ្នះសង្គ្រាមទោះបីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយរុស្ស៊ីរឹតតែឯកោបំផុតនៅលើឆាកអន្តរជាតិមានអ្នកថារុស្ស៊ីគ្មានម្លាយការទូតតរទៅស្ លើលេឆអន្តរជាតិសូមជម្រាបថាផែនការដំណោះស្រាយសន្តិភាពរបស់ប្រតិភ្នាទៅនៃអ៊ុយក្រែនដែលបានបញ្ជូនទៅកាន់ទីស្នាក់ការរបស់អង្ការសហប្រជាជាតិហើយរំពឹងថានឹងបើកសម័យប្រជុំរបស់ខ្លួននៅថ្ងៃទី24កុម្ភៈខែមកនេះក្នុងគອບមួយឆ្នាំដែលរុស្ស៊ីលើកតបឆ្លៀមភៀនអ៊ុយក្រែននេះគឺមាន ទី1គណនីសវតិភរោងចក្រនុយក្លេអែររបស់អ៊ុយក្រែនគឺមិនត្រូវបំផ្លាញដាច់ខាតទី2គណនីសន្តិសុខស្បៀងសម្រាប់ប្រជាជនអ៊ុយក្រែនទី3គណនីសន្តិសុខថាមពលទី4ដោះលែងអ្នកទាស់សង្គ្រាមនិងការចាប់ពង្រត់ប្រជាជនអ៊ុយក្រែនដោយកងទ័ពរុស្ស៊ីទី5 អនុវត្តធម្មនុញ្ញអង្គការសហប្រជាជាតិសដាឡើងវិញអធិបតេយ្យជាតិដែលអធិបតេយ្យរបស់ប្រទេសអ៊ុយក្រែននិងសន្តោតធ្នាប់ពិភពលោកទី6រុស្ស៊ីត្រេដដកតបអុជែងពីទឹកដីអ៊ុយក្រែននិងបញ្ចប់ការប្រទូសសារាយគឺសំក្រីមទី7ផ្ដាល់យុទ្ធធរទាំងស្រុងមកអ៊ុយក្រែនជាមួយនឹងការដែលណោមអរគុតិជនរុស្ស៊ីទឹកកានសាឡាជំនុំជំរះក្តី អន្តរជាតិនិងសងការខូយខាត់ទាំងស្រុងមកអ៊ុយក្រែនទី8សងការខូយខាត់ទាំងស្រុងទៀតទៅអ៊ុយក្រែនគឺបរិស្ថានទាំងមូលរបស់ប្រទេសអ៊ុយក្រែនទី9ធានាសន្តិសុខជូនប្រទេសអ៊ុយក្រែនជូនប្រជាជនអ៊ុយក្រែនឱ្យបានបញ្ឈប់រលំអំពើនៃការឈ្លានពានជាថ្មីម្ដងទៀតនិងទី10ការចុះហត្ថលេខាសន្ធិសញ្ញាសន្តិភាពជាសកលជាមួយនឹង អីក្រេតតើយ៉ាងនេះក្តីរដ្ឋមន្ត្រីការបរទេសនៃប្រទេសរុស្ស៊ីស៊ីហ្គេឡារ៉ូសបានច្រានចោលរួចទៅហើយចំពោះផែនការ១០ចំណុចនេះរបស់លោកវ៉ូឡូវឌីវសេឡេស្គីដល់លោកស៊ីហ្គេឡារ៉ូសថ្លែងថារុស្ស៊ីមិនអាចទៅយកផែនការ១០ចំណុចដែលដាក់ចោតដោយគណនិតបដិបដាមអង្គការភិកីរបស់អ៊ុយក្រែននោះទេ។លោកស៊ីហ្គេឡារ៉ូសថ្លែងថារុស្ស៊ីអាចទៅយកបានលុត្រតែផែនការនោះ វាជិតកើតចេញពីកំណត់ប្រយោជន៍ផ្ដៅរបស់រុស្ស៊ីផងដែររុស្ស៊ីលារ៉ូសថ្លែងធានាការដែលឲ្យរុស្ស៊ីដកតបចេញពីអ៊ុយក្រែនគឺมันអាចទៅរួចនោះទីលឹកលែងតែរុស្ស៊ីដកតបដោយឯកតោភាគីតែប៉ុណ្ណោះគ្មានជំន្នះគ្មានប្រទេសណាបង្ខំរុស្ស៊ីឲ្យអនុវត្តដូចនេះដូចនោះបានទីលោកថា ទឹកដីរបស់រុស្ស៊ីដែលវាយកបានពីអ៊ុយក្រែនដំណាក់កាលថ្មីថ្មីនេះវាខ្លាចទៅជាទឹកដីរបស់រុស្ស៊ីទៅហើយដោយសភារបស់រុស្ស៊ីបានអនុម័តទៅទទួលយកទទួលស្គាល់ទៅហើយនោះប៉ុន្តែការអះអាងរបស់ប្រមុខការទូតរុស្ស៊ីរបស់នេះ បៀរក្រាន់តែការអាងមិននៅលើឆាកអន្តរជាតិតែប៉ុណ្ណោះគេចង់ឃើញលោកស៊ីហែលារុសថ្លៃដូចនេះនៅឯមហាសន្និបាតអង្គការសហប្រជាជាតិគេនៅចាំបានថានៅពេលដែលមហាសន្និបាតអង្គការសហប្រជាជាតិកំពុងតែប្រជុំគ្នាប្រព្រឹត្តទៅការពិចុំខែកញាតិនោះបរោះនេះហើយដែលបាក់មុខខ្លាំងបំផុតនៅពេលដែលប្រទេសជាច្រើនព្រុទ្ធវីរុស្ស៊ីនៅចំពោះមុខ ម <ideritas> ហាសន <republican Lucaricadia> <material>. <panspus> <incorporateeps> ្និប <ambition>. ាតនោះដោយថ្កោលទ ੁਰ ុស៊ីខាងបំផុតចំពោះការលើកតបឈ្លានពានអ៊ុយក្រែនលោកស៊ីហ្គេឡារ៉ូសដែលអាម័កមកបំផុតទីបំផុតលោកសង្តែមិនចូលប្រជុំមហាសន្និបាតនោះជំនួសលោកពូទីននោះទីនៅឯកិច្ចប្រជុំក្រមរក្សាសន្តិសុខអង្ការសហប្រជាជាតិឯនោះវិញលោកស៊ីហ្គេឡារ៉ូសត្រេតរតនៅខាងមុខសារប្រជុំសង្តែមិនចូលប្រជុំនោះទី នៅពេលដែលលោកជូអង្គុយប្រជុំភ្លេមដល់វេននៃលោកថ្លែងសន្ត្រកថាធ្វើសេចក្តីថ្លែងការណ៍នោះលោកនិយាយចាប់ភ្លេមបិទកបាមីក្រូដាច់ចਿੰញភ្លេមនៅខណៈដែលឯកអគ្គរដ្ឋទូតនៃបណ្ដាប្រទេសជាច្រើនទៀតប្រုတ်គ្នាវាយរុស្ស៊ីយ៉ាងខ្លាំងនៅពេលនោះឯកអគ្គរដ្ឋទូតសាររដ្ឋអាមេរិកបានហៅរុស្ស៊ីថាកំពុងតៃបំពេញធម្មនុញ្ញអង្ការសហប្រជាជាតិដែលมันអាចអត់អោនបានឡើយជាមួយគ្នានោះ ឯការទូតនៃប្រទេសអង់គ្លេសក៏ដូចជាប្រមុខការទូតរបស់ចក្រភពអង់គ្លេសរួមទាំងលោកអតុលីប្លៃកិនប្រមុខការទូតនៃสหរដ្ឋអាមេរិកថ្លែងថារុស្ស៊ីត្រូវតែទទួលខុសត្រូវចំពោះការបង្កើតឲ្យមានភ្នក់ភ្លើងសង្គ្រាមហើយត្រូវតែគៀមប្រជុំមុខនឹងយុតិធ្ធរនៅអៃសាឡាជំនុំជម្រះក្តីអន្តរជាតិ នៃឧបក្រឹតកម្មសង្គ្រាមដែលប្រព្រឹត្តដោយរបបនៅទីក្រុងមូស្គូនៅក្រោមការដឹកនាំរបស់ប្រតិភិដ្ឋិប្លាឌីមៀពូទីនដែលបញ្ជាទ័ពរុស្ស៊ី25ម៉ឺននាក់ចូលលុកលុយប្រទេសអ៊ុយក្រែនពេលនោះលោកស៊ីហ្គេលារុសមិនបានស្ដាប់សេចក្តីថ្លែងការណ៍របស់ប្រមុខការទូតនៃប្រទេសផ្សេងៗនោះទេលោកប្រឆាំងចេញពីសារប្រជុំតែម្ដងអ្នកសេកេតការមើលឃើញថា លោកសេកេឡារុសបាក់បុកខ្លាំងបំផុតទប់កំហឹងមិនបានទប់ៀបតស៊ូផ្លូវទូតរបស់លោកមិនបានទើបលោកសម្ដេចដើកចេញពីកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខនៅពេលនោះតែសូមជម្រាបថារុស្ស៊ីបាក់មុខនៅឯមហាសន្និបាតអង្ការសហប្រជាជាតិយ៉ាងតិច4លើកមកហើយដែរមហាសន្និបាតអង្ការសហប្រជាជាតិ ប oh ាន no រួមគ្នាបោះឆ្នោតស្កោតូរុស្ស៊ីឆ្លៀនពៀតអ៊ុយក្រែនរួមគ្នាបោះឆ្នោតទាមទារឲ្យរុស្ស៊ីដកតបចេញពីអ៊ុយក្រែនរួមគ្នាបោះឆ្នោតដាក់គម្រាមនឹងគៀបសង្កត់ថារុស្ស៊ីត្រូវតែសងការខូចខាតទាំងស្រុងទៅឲ្យអ៊ុយក្រែននៅពេលដែរការបិទបញ្ចប់សង្គ្រាមគេរំពឹងថាសង្គ្រាមអាចនឹងបិទបញ្ចប់នៅលើទឹកដីអ៊ុយក្រែនដំណំនៅពេលកណ្ដាលឆ្នាំ2023នេះហើយការបិទបញ្ចប់សង្គ្រាមនេះ ក៏អាចកើកឡើងនៅពេលដែលរុស្ស៊ីអស់លទ្ធភាពក្នុងការធ្វើសង្គ្រាមបន្តទៅមុខទៀតនៅលើទឹកដីអ៊ុយក្រែន